លំអនកាយគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីបាយធ្លាយរូបថតអុកសកុនកញ្ញាកាលពី20ឆ្នាំមុនឃើញហើយចង់តែសើញពីមួយថ្ងៃទៅមួយថ្ងៃបច្ចេកវិទ្យាកាន់តែទំនើបធ្វើឲ្យមនុស្សយើងម្នាក់ៗចេះកែប្រែខ្លួនបន្តិចម្ដងបន្តិចម្ដងពីសាមញ្ញទៅជាមនុស្សស្អាតជាមួយនឹងការតុបតែងខ្លួនបន្ថែមនិងការកែខៃលើចំណុចខ្វះខាតដែលខ្លួនមានព្រោះថាមនុស្សយើងមិនអាចល្អឥតខ្ចោះបានទាំងអស់នោះទេអ្នកនាងអុកសកុនកញ្ញាដែលជាតារាចម្រៀងស្រីជួមុខប្រចាំផលិតកម្មរស្មីហងមាសហើយបានក្លាយខ្លួនទៅជាប្អូនថ្លៃថៅកែផលិតកម្មរស្មីហងមាសភរិយាលោកអឹងសុកលីយ៉ាងណាមិញពួកគាត់ក្រោយរៀបការក៏ទទួលបានចំណងដៃកូនប្រុសមួយរូបដល់គូឲ្យស្រឡាញ់មានឈ្មោះថាឆូលីអ្វីដែលគូឲ្យចាប់អារម្មណ៍នោះបើយោងតាមគណនី Facebook លោកសុកសំអានបានធ្វើឲ្យមហាជនបើភ្នែកធំធំនិងលន់មាត់គ្រប់គ្នាខណៈដែលរូបលោកបានបង្ហោះនៅរូបភាពពីអតីតកាលរបស់តារាស្រីអ្នកនាងអុកសកុនកញ្ញាដោយពីមុនរូបលោកជាអ្នកកាន់កាមេរ៉ាហើយបានប្រទះឃើញរូបថតពីអតីតកាលរបស់សិល្បករសិល្បករនីល្បីៗជាច្រើនដោយនៅក្នុងនោះលោកសុកសំអាតបាននិយាយថាថ្ងៃនេះឬរូបថតឃើញរូបថតទាំងនេះក៏បង្ហោះទៅក្រាន់មើលលេងអ្នកថតជើងចាស់រូបនេះបានបញ្ជាក់លោកបញ្ចេញរូបភាពនេះគ្រាន់តែជាការរំលឹកអនុស្សាវរីយ៍នៅក្នុងរូបភាពជាច្រើនសន្លឹកនោះគេឃើញមានអុកសកុនកញ្ញាសឹមសូលីកាកែវពេជ្រពិសីនិងនឿនចន្ទធឿនបូករួមជាមួយនឹងតារាប្រុសជាច្រើនអ្នកទៀតចំណុចគួរឲ្យចាប់អារម្មណ៍គឺរូបរាងតារាប្រុសស្រីកម្ពុជាទាំងនោះដែលខ្លះមានរូបរាងខុសប្លែកខ្លាំងនឹងពេលបច្ចុប្បន្នពិសេសគឺប្អូនថ្លៃថៅកែហងមាសតែម្ដងគូបញ្ជាក់ផងដែរថារូបថតអនុស្សាវរីយ៍ដែលសិល្បករសិល្បករនីទាំងអស់ចូលរួមថតនោះគឺមានចំណងជើងថារឿងប្តីល្អចាភ្ញាក់ផ្អើលមែនទែនបន្ទាប់ពីឃើញរូបថតរបស់តារាកាលពីសម័យនោះយើងឃើញថាអុកសកុនកញ្ញាគួរឲ្យចាប់អារម្មណ៍មែនទែនគឺខុសប្លែកពីពេលនេះឆ្ងាយខ្លាំងណាស់ចំណែកឯតារាផ្សេងទៀតសឹមសូលីកាកែវពេជ្រពិសីនិងបងស្រីចន្ទធឿនពួកគាត់ក៏មានការប្រែប្រួលខ្លាំងមិនស្ទើរដែរហើយរឿងនេះផងដែរតួស្រីស្រីត្រូវតែងខ្លួនធ្វើជាប្រុសទើបកាន់តែធ្វើឲ្យពួកគាត់ចេញមកគឺសភាពប្លែកបែបនេះចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា